បងប្អូននេះដំណាំម្កាក់គឺជាដំណាំមួយដែលបច្ចុប្បន្ននេះកំពុងតែមានការតម្រូវការក្នុងការដាំដុះហើយតម្លៃក៏ដូចជាទិន្នផលរបស់វាក៏ល្អដែរហ្នឹងហើយអញ្ចឹងម្កាក់ហ្នឹងហើយបងប្អូនអាចចាប់អារម្មណ៍ទៅលើការដាំម្កាក់ក៏វាជាដំណាំមួយល្អដែរបងប្អូនហ្នឹងហើយវាងាយស្រួលក្នុងការដាំដុះហើយវាដល់ទិន្នផលបានលឿននេះគាត់ដាំរយៈពេលតែកទឹមមួយឆ្នាំនឹងមួយឆ្នាំអាយុកាលហើយគាត់ដាំយរំបាន6ខែវាចាប់តាមចេញផ្កាហើយ6ខែនឹងចេញផ្កាអញ្ចឹងទីពេលដែលបានពេញលេខគឺអាយុកាលមួយឆ្នាំហើយទីតោងមួយការដាំដុះនោះវាស្រួលក្នុងការដាំដុះនេះគឺកាក់ទឿនឹងហើយគាត់ដាំបានច្រើនបានដូចជា400ដើមឥឡូវគាត់ចង់បរិភោគទៀតតែថាឥឡូវកំពុងតែមានតម្រូវការទៅលើផ្លែទិន្នផលហ្នឹងនេះគាត់ដាំពួកម្កាក់ប្រាំងហើយម្កាក់ប្រាំងហ្នឹងម្កាក់ហ្នឹងនេះទឿគឺវាទឿហើយបងប្អូនត្រូវការអាចទៅអ្នកដំណងបានហ្នឹងដីគាត់ក្រុងបរិភោគដាំបើថានេះក្រុងបរិភោគដាំ2-3ហិកតាហ្នឹងអញ្ចឹងបងប្អូនត្រូវការអាចទៅអ្នកដំណងខ្ញុំនឹងដាក់លេខទូរស័ព្ទហ្នឹងអញ្ចឹងម្កាក់គឺជាដំណាំមួយដែលស្រួលក្នុងការដាំដុះហ្នឹងហើយបងប្អូនមានដីហាត់ពីហាត់អាចដាំម្កាក់ព្រោះតម្លៃទីផ្សារវាល្អដែរនេះវាចាប់ដើមផ្លែហ្នឹងអញ្ចឹងនឹងការហ្នឹងទីផ្សារវាតែមួយឆ្នាំហ្នឹងបាទឥឡូវងាកមើលផ្លែគាត់បែបបាទគាត់បែបច្រកថងមកថង10គីឡូខាង10គីឡូនេះមកទេហ្នឹងខ្លាំងទៅវាមកតោនបើគិតទៅតម្លៃវាមកគីឡូ700អញ្ចឹងគាត់បែបមកព្រឹកបានមកតោនសឹងថាឥឡូវរកគត់កងទីផ្សារអត់តាន់ហ្នឹងហើយនេះគាត់បែបបានមកទេនេះគេយរំមានម៉ួយហើយស្រាច់ម៉ួយគេមកយកដល់ផ្ទះគាត់ទៅដល់ហើយនៅទីតាំងនៅជាប់ផ្លូវជាតិលេខ5បងប្អូនផ្លូវជាតិលេខ5ហ្នឹងហើយល្អមែនទែនហ្នឹងហើយបងប្អូនត្រូវការអាចសួរនាំបានហ្នឹងហើយនេះសុទ្ធតែកាក់ស្ដាំតំបន់នៅមុខផ្ទះហើយជាប់ជាមួយនឹងផ្លូវជាតិលេខ5នៅខាងថ្មកូលហ្នឹងហើយបងប្អូនត្រូវការអាចទៅលេខដងសួរនាំបានហ្នឹងហើយមានពូជគាត់មានពូជមានកូនលក់ហើយបងប្អូនត្រូវការអាចលេខតំណងសួននំកកនេះពូជកកតឿនឹងនេះសត្វតាទេសទេសគេត្រៀមយកហើយក៏បេះហើយមានអ្នកមកកំងបន្តរហូតដល់រោមកលក់ឲ្យគេបាននឹងអរគុណច្រើនបងប្អូនត្រូវការអាចលេខតំណងសួននំបានអរគុណនឹងនេះពូជកកហ្នឹងនឹងអរមែនទែនហើយបងប្អូនត្រូវការអាចលេខតំណងសួននំបានតែកាក់ទៀតឥឡូវកំពុងតែមានទីផ្សារល្អណាស់មកកាក់ហ្នឹងថាមួយថ្ងៃមាន2តោន3តោនក៏នេះណាឲ្យតែមានឲ្យគេហ្នឹងអរគុណបងប្អូនត្រូវការពូជឬក៏អីអាចទៅអ្នកដំណងសួននំបានខ្ញុំនឹងដាក់ចូលទៅពេលដែលខ្ញុំដាក់ចូល channel YouTube របស់ខ្ញុំអរគុណរកការតាមដានសូមជួយចុច like subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗពី channel YouTube របស់ខ្ញុំបាទនឹងអរគុណ